សូមគោរពជម្រាបសួរបងប្អូនបងប្អូនបាទនៅវេលានេះជាវេលាប្រកបលំបាទឥឡូវនេះខ្ញុំជារៀងរាល់ព្រឹកតែជួនកូនបើរបស់ខ្ញុំទៅសាលារៀនហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនបាទវីដេអូនេះគាត់ខ្ញុំចង់បង្ហាញពីផ្លូវដែលខ្ញុំទៅជួនកូនទៅសាលារៀនជារៀងរាល់ព្រឹកអញ្ចឹងជាការងារកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំអញ្ចឹងពុកម៉ែបងប្អូនបាទហ្នឹងហើយឥឡូវទៅមកនេះបាទជូនបើនិយាយចូលតានិយាយមួយគេណាត់ទីម៉ានហើយកូនណាអាទី4ណាតោះយើងទៅដល់ម៉ោងទៅរៀនហើយចឹងតោះដល់ម៉ោងគាត់ទៅរៀនហើយពុកម៉ែបងប្អូនអើយ
ដល់ពុកម៉ែបងប្អូននេះសាលារបស់រាយុរៀនគាត់រៀននៅសាលានេះពុកម៉ែបងប្អូនបាទហ្នឹងហើយការងារខ្ញុំជារៀងរាល់ព្រឹកអញ្ចឹងហើយជូនកូនទៅរៀនយកកូនមកវិញមួយថ្ងៃ3ជើងពុកម៉ែបងប្អូនអើយដល់ជិះលុយសិនខ្ញុំមកមកដល់ជំរាបលាជំរាបលាតានិយាយមួយចូលរៀនវៃបាទនឹងឲ្យពុកម៉ែបងប្អូនអើយកិច្ចការរបស់ខ្ញុំព្រលឹមឡើងអញ្ចឹងត្រូវជូនរាជុមករៀនអញ្ចឹងណាបាទពីផ្ទះខ្ញុំផ្ទះនេះខ្ញុំនៅចាក់ងរ៉ែហើយគាត់រៀននៅតែខ្មៅនេះអញ្ចឹងព្រលឹមឡើងយើងត្រូវងើបជូនគាត់មករៀនជារៀងរាល់ថ្ងៃហើយយើងទៅយកគាត់វិញអញ្ចឹងណាបាទនេះជាកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំអញ្ចឹងណាគាត់ថាខ្ញុំគាត់ចិត្តចង់ប្រាប់អញ្ចឹងគេខ្ញុំមានកិច្ចការប្រចាំថ្ងៃអញ្ចឹងយើងត្រូវមើលថែកូនអញ្ចឹងណាពុកម៉ែបងប្អូនបាទហ្នឹងហើយវីដេអូនឹងមានតែប៉ុណ្្នឹងទេបាទសូមចុះក្រោយនេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ដែលតែតែទេសនាខ្ញុំទេសនា channel របស់ពុទ្ធបាទអញ្ចឹងខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទទួលផលបាទចុះក្រោយនេះសូមអរគុណក្នុងក្រុមនេះរបស់អ្នកទាំងអស់បាទអរគុណច្រើនជួបគ្នានៅខ្សែវីដេអូក្រោយទៀតបាទអរគុណច្រើនបាទសូមពុកម៉ែបងប្អូនជួយចុច subscribe ខ្ញុំអ្នកមួយផងនឹងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ